ស្ដីអ្នកទាំងអស់គ្នានៅក្នុងថ្ងៃនេះខ្ញុំមកធ្វើមាន់ទឹមញ៉ាំហើយគ្រឿងផ្សំដែលខ្ញុំមាននេះខ្ញុំប្រើមាន់ខ្មៅចំនួន1ណែឡើងល្អខ្លាំងមែនទែនហ្មងណាបន្តមកទៀតមានតាំងហ៊ុនផ្សិតក្រៀមផ្សិតខ្ជិះដាវក្រៀមពុះស្ដែកស្ដែកដីក្រូចស្នៀតពោតផ្សិតកំប៉ុងហារ៉ាំតាកំប៉ុងឈើអែមពោតកាក់ខ្ញីគល់ខ្ទឹមជាមួយនឹងខ្ទឹមសតោះឥឡូវនេះចាប់ផ្ដើមធ្វើជាមួយខ្ញុំទាំងអស់គ្នាដំបូងឡើយខ្ញុំលាងសម្អាតមាន់នេះឲ្យស្អាតសិននេះខ្ញុំបន្ថែមជាមួយនឹងឈាមមាន់2ដុំនេះបន្តមកទៀតខ្ញុំចាប់ផ្ដើមប្រឡាក់មាន់ខ្ញុំប្រើស្រាដើម្បីចម្អិនម្ហូបទឹកស៊ីអ៊ីវទឹកប្រេងខ្យងនេះបន្ទាប់ពីខ្ញុំប្រឡាក់មាន់នឹងសព្វហើយឥឡូវនេះខ្ញុំចាប់ផ្ដើមផ្អាប់វាទុកប្រហែលជា3ម៉ោងឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ត្រាំតាំងហ៊ុនឥឡូវនេះខ្ញុំចាប់ផ្ដើមលាងហើយនឹងតែជាមួយនឹងទឹកកំប៉ុងនេះ
ឥឡូវនេះខ្ញុំចាប់ផ្ដើមលាយគ្រឿងដើម្បីញាត់ចូលទៅក្នុងពោះមាន់នេះមានស្និតពោតផ្សិតកំប៉ុងលឹកជាកដោក្រៀមផ្សិតក្រៀមជាមួយនឹងគ្រាប់ហាន់ដំតើក្រត់ស្ដែកដីតាំងហ៊ុនជាមួយនឹងពពុះស្ដែកខ្ញីខ្ទឹមសឈើអែមពោតកាក់គល់ខ្ទឹមទឹកប្រេងខ្យងទឹកស្អ៊ីវស្ករសម្រេចនេះស្រាសម្រាប់ដាក់នៅក្នុងពេលយើងចម្អិនម្ហូបណាតើមកខ្ញុំច្បល់វាឲ្យសព្វនេះឥឡូវនេះខ្ញុំបានច្បល់វាសព្វល្អហើយនេះចាប់ដើមយកមាន់នេះញុកចូលទៅក្នុងពោះមាន់ហ្នឹងមកនេះឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមដាក់ចំហុយមាន់អូយមាត់ទៅរបស់យើងឆ្អិនល្អមែនតើនេះឥឡូវហ្នឹងខ្ញុំចាប់ផ្ដើមលើកវាចុះសិននេះមាន់ទឹករបស់យើងឆ្អិនហើយតោះញ៉ាំជាមួយខ្ញុំទាំងអស់គ្នាអូយក្លិនវាឡើងឈ្ងុយមកហ្មងណាវ៉ាវអូតំណងខ្លាំងណាអូយនេះណែតំណងមែនតើហ្មងណាអូយនេះក្នុងពោះមាន់យើងឡើងតំណងចង់ញ៉ាំមែនតើហ្មងណាអូយក្តៅហុយយ៉ាងនេះเขาจะใช่เหมือนกันมาบางอย่างบางอย่างชวนจนได้หลังพ่อยมาหมดអរគុណអ្នកទាំងអស់គ្នាចំពោះការទស្សនាវីដេអូរបស់ខ្ញុំបាយបាយ